សួស្តីបងប្អូនទាំងអគ្នាជនរួមជាតិជាទីស្នេហាថ្ងៃនេះខ្ញុំមានកម្មវិធីបដោបបដាមួយដែលនិយមពីបុលឋានក្រឹះក្នុងការចាប់បដាមការរ៉ូស៊ីប៉ុន្តែនៅក្នុងការ record សម្រាប់ទុកផុសនេះគឺខ្ញុំផុសនៅក្នុង YouTube ហើយខ្ញុំចង់ធ្វើកម្មវិធីបដោបបដាមួយដែលនិយាយបែបสนិតสนานបុយលមួយមួយហើយខ្ញុំកត់ថាបងប្អូនដែលកំពុងតែមើលខ្ញុំនេះក៏មានអារម្មណ៍ថាចង់ឲ្យខ្ញុំនឹងនិយាយបែបสนិតสนานជាមួយដែរ ហើយពេលខ្លះបងប្អូនក៏ជាប់រវល់តុតុសັບចោលតុអីចឹងស្ដាប់តែសម្លេងចឹងមូលហេតុមួយដែលខ្ញុំធ្វើវីដេអូឃ្លីបមួយដែលរយៈពេលវែងអំពីមូលដ្ឋានគ្រឹះនៃការចាប់ដើមរោសីនេះខ្ញុំចង់ឲ្យបងប្អូនទាំងអស់គ្នាមានកត្តាមួយគេហៅថាកត្តាសច្ចានម័តមួយដែលយើងពិចារណាកន្លែងនេះបន្តិចមនុស្សយើងបើសិនជាมันចាញ់បោកគេទេ มันមានកម្រោងបោកគេទេគឺគេងលក់ស្រួលហើយមើលថាគេងលក់ស្រួលហើយគឺមនុស្សហ្នឹងគឺស្គាល់ឲ្យហើយថាសក្តិស្រីសក់អ្នកណាក៏ចង់មានដែរអ្នកណាក៏ចង់បានដែរតែរឿងមានបានណាបើយើងមិនចាញ់បោកគេទេទី1ទី2បើសិនជាយើងមិនអឺចំណាយឲ្យច្រើនជាងចំណូលទេវាគង់តែមានទេអន្សំតិចតិចតិចទៅហើយនៅពេលដែលចំណូលយើងមានស្ថិរភាព អឺយើងអាចប្រើលុយធនាគារដើម្បីចង់បានទ្របអ வை ក៏ដូចគេដែរណាស់តើយើងចង់លោបលុនចង់បានលឿនចង់ដាល់ផ្លូវកាត់តើយើងចង់មានលឿនអ வை ដែលប្រชมប្រកាសជាជួបឯងបាទគឺអ្នកដែលយកផ្លូវកាត់មកឲ្យយើងខ្ញុំឧទាហរណ៍មួយដើម្បីបងប្អូនមុនចូលប្រធានបតនៃការរៀនរ ос ីជាមួយខ្ញុំនេះ បើសិនជាមានតឹកធ្លាក់ពីលើភ្នំត្រូវឆោកាត់ដងប្រែកដែលរយៈពេលប្រហែលជាប្រវែង20គីឡូម៉ែត្រហើយបានមកដល់ក្រោយផ្ទះបងប្អូនហើយបងប្អូនត្រូវតែដងទឹកនោះបាទយកមកដាក់ក្នុងពីងដើម្បីប្រព្រឹត្តចុះបើសិនជាពេលជីវភាពយើងជួបស្ថានភាពអញ្ចឹងងងាយហើយមានបុគ្គលម្នាក់ថាគេអាចមានវិធីសាស្ត្រយកតឹកពីលើភ្នំដាក់ចូលក្នុងពីងហ្មងមិនចាំបាច់ដើរទៅដងមិនចាំបាច់ហូរកាត់ឆ្លងដី10ដល់20គីឡូ បងប្អូនទាំងអស់គ្នាដែលកំពុងតែមើខ្ញុំអឺរកອດវីដេអូដើម្បីបង្រៀនបងប្អូននេះតើបងប្អូនគិតថាបុគ្គលនេះជាបុគ្គលអីឈួតចង់បោកបងប្អូនត្រូវទេបាទប៉ុន្តែមកដល់សប្តាហ៍ថ្មីនេះគឺជឿនបាទជឿនមែនតើដល់ថ្នាក់ដល់តែបោកហើយនៅប្រដាល់ខ្លួនឲ្យគេបោកទៀតនេះហ ਾਇ គឺជាហានិភ័យធំបំផុតថ្ងៃនេះកម្មវិធីប្រដាល់ប្រដាល់មួយនេះដែលខ្ញុំធ្វើ គឺជាប្រយោជន៍សម្រាប់បងប្អូនទាំងគ្នាគ្មានបំណងមួយណានឹងការជន់ព្រលិចហើយជាពិសេសដូចនឹងក្នុងកម្មវិធីដែលខ្ញុំធ្វើមេរៀនអាចកបាំងក្រោយក្នុងបណ្ដបណ្ដាសិទ្ធិរយលាននោះក៏ខ្ញុំគ្មានបំណងណាទៅជន់ព្រលិចមុខជំនួយអ្នកតន្ត្រីដែរមុខមុខជំនួយអ្នកតន្ត្រីទេជាការពិតណាស់ជំនួយវាមានល្អនិងមានអាក្រក់មានមុខជំនួយខ្លះតែតឹមតចាប់ដើមតែមានបំណងអាក្រក់កោរំខាន ណាពួតខុសកតញ្ញូចំនួនធំអញ្ចឹងអ្វីដែលខ្ញុំបង្រៀននោះគឺខ្ញុំក្រាន់តែធ្វើនៃធៀបមួយដើម្បីឲ្យបងប្អូនទាំងគ្នាពិចារណាបាទពិចារណាទាំងអាជីវកទាំងសមាជិកទាំងអ្នកលក់ដូរជាពិសេសដើម្បីផ្ដល់ក្រុមកសិលមួយដល់ត្រឹមត្រូវសម្រាប់ក្រុមអ្នកបដិបត្តិដើម្បីលើកកម្លាំងទឹកចិត្តសមាជិកសមាជិការបស់បងប្អូនទាំងគ្នាជាជាក់ស្ដែងណា តែឥឡូវខ្ញុំនឹងនិយាយស្អឹងខ្នងក្រងទាំងអស់អំពីដំណើររឿងកលុកកលាក់នៃការចាប់ដ ᱟ មចំនួនចិញ្ចចូលការបោកប្រាស់ស្អីឯណាហ្នឹងគឺទាំងស្រុងអញ្ចឹងសូមបងប្អូនអត់គ្នាសប្បាយចិត្តនឹងការរៀនជាមួយខ្ញុំដោយមិនអស់លុយទេបាទហើយបើសិនជាស្រឡាញ់សូមជួយ subscribe channel ផងបាទអញ្ចឹងមូលដ្ឋានគ្រឹះនៃការចាប់ដ ᱟ មយល់ពីការរោសីបច្ចនាននិភិមអញ្ចឹងចំណងជើងសម្ាញ់ទេដបងបំផត់គឺយើងត្រូវ រៀនស្គាល់មនុស្សអញ្ចឹងអឺអ្វីដែលសំខាន់គឺយើងត្រូវស្គាល់មនុស្សពីព្រោះយើងអឺរហស៊ីជាមួយមនុស្សយើងមិនមែនរហស៊ីជាមួយអ្នកណាទេផលិតផលនិងសេវាកម្មយើងឲ្យតែយើងស្គាល់មនុស្សទៅយើងដឹងថាមនុស្សគាត់ចង់បានអីអញ្ចឹងផលិតផលសេវាកម្មយើងយកមកដាក់គយអញ្ចឹងឯនេះគឺយើងសិក្សាស្គាល់មនុស្សដំបូងឡើយបំផុតគឺយើងត្រូវស្គាល់ខ្លួនឯង យើងមានទេពកសលរៀងរៀងខ្លួនប៉ុន្តែយើងមានបានបង្កើតលំហတ်ឲ្យខ្លួនឯងមានទេពកសលទេកន្លែងនេះយើងគ្រាន់តែដាក់សញ្ញាសួររីម៉ាកមួយកំអាតទៅបើកំអាតទៅប៉ុន្តែយើងងាកមកទៀតស្គាល់អំពីគ្រួសារខ្លួនឯងអ្វីហៅថាសេចក្តីសុខគ្រួសារនិងអ្វីហៅថាសេចក្តីសុខខ្លួនឯងដូចខ្ញុំបកស្រាយខាងលើអញ្ចឹងគ្រួសារជោគជ័យបានទី1 កេងលុយឲងាយទី2អត់ច្បាក់បំណលគេរហូតទៅដល់លងខ្លួនมันអាចសងបានរហូតត្រអស់ទៀតទី3ឃើញកូនមានសុខភាពល្អហើយនឹងមានកម្មវិធីសិក្សាដោយគេដោយឯងបាទមិនបាច់ចាំហាយ show ពេកខ្ពស់ពេកទេមួយវិញទៀតយើងមានពេលសម្រាប់ផ្ដាល់ក្តីស្រឡាញ់ឲ្យគ្នាទៅវិញទៅមករវាងគ្រួសារខ្លួនឯងអញ្ចឹងនៅពេលដែលយើងសិក្សាចំនួនណាដែលយើងចង់ធ្វើ ថាតើកម្រិតអតិជនមនុស្សនេះហើយយើងយកមកប្រៀបខ្លួនយើងតើយើងត្រូវយកតំណស្រ័យចំនួនហ្នឹងឬក៏គោដៅចំនួនហ្នឹងមកបំលែងសក្តិសក្ករបស់ខ្លួនឯងឬក៏ខ្លួនឯងអញ្ចឹងយើងដាក់សមាមាត្រមួយទៅបងប្អូនអាចឆ្លោយបានខាងនេះខ្ញុំຕ້ອງតែឆ្លោយបានអញ្ចឹងយើងគិតទៅផ្លាស់គ្រាន់តែយើងឃើញតំណស្រ័យអញ្ចឹងយើងឆ្លោយមិនណៃបានទេគ្នាយើងអត់មានប្រាតទេយើងមិនបានចាំតែរៀនអឺសិក្សាជោគជ័យអីណាហ្នឹងម៉ានទេ ពីព្រោះពេលខ្លះទゥស្តីខ្លះល្អសម្រាប់គេប៉ុន្តែមិនមែនសម្រាប់យើងទេតំនាំតែគេបកកាត់ទゥស្តីនឹងមួយគេដើរហូហែឆែតឆ្អន់ជুঁជွមនឹងបတ်វាសតដែរគេកាត់ខ្លីបន្តិចយកមកឲ្យយើងយើងស្ដាប់ទៅបាទព្រះស្ដាប់ប៉ុន្តែនៅពេលដែលធ្វើពេលខ្លះបំノルវាន់កទី2យើងស្គាល់អ្នកដតេងកាលនេះបងប្អូនទាំងអស់គ្នាជំនុំជៀតចិត្តវិទ្យាសាស្ត្រជាពិសេសបងប្អូនដែលកំពុងតម្រើខ្ញុំមនុស្សបောက် នឹងមិនបោកមនុស្សមុខទេវតាខាងក្រោយខ្នងជាសាសនាគឺពិបាកមើលបំផុតលັດតិភាពនៅក្នុងការដែលយើងអាចវិភាគហើយនៅពេលសំដိုင်းលឺយើងកំពុងតែវិភាគ جوان ខ្ពស់ទៀតអញ្ចឹងមានន័យថាការប្រជែងអ வை ហៅថាភាពច្បាស់លាស់ហើយនឹងកម្លាច់មកបោកប្រាស់វិញពិបាកបំផុតពេលដែលយើងតរូស៊ីជាមួយដៃគូអ வை សំខាន់បំផុតគឺកិត lain នេះថ្ងៃនេះខ្ញុំនឹងណំនាំបងប្អូនទៅមើលចំណុចគោលគោល ល្បិចនៃគេសំដែងនៅផែនការដែលគេចង់បោកយើងមិនមែនថាខ្ញុំចេះតែបរៀនរឿងបោកទេມັນដឹកឲ្យតែយើងអត់ចាញ់បោកគេអារឿងទេវសាររោបានលក់បានចេះខ្លួនឯងណាស់តែជួបតអ្នកបោកខាត់ដើមខាត់ទុនបាទខាត់ឱកាសខាត់ពេលវេលាហើយអាកាត្រឡប់ចាប់ដើមមកវិញហ្នឹងវាអត់ស្រួលដូចយើងគិតទេមែនទេបាទអញ្ចឹងទី1ខ្ញុំចង់ឲ្យបងប្អូនមើលពីកន្លែងនេះ អ្នកមានឋានៈខចលសពថ្ងៃនេះមិនតិចទេអ្នកដែលប្រើមជ្ឈបាយសពបែបយ៉ាងដើម្បីមានទូននាទីមានមុខងារຫນັງមួយគឺទៅណាມັນមិនមែនបានមុខងារបានទូននាទីដោយចំណេះដោយគុណធម៌និងព្រំវិហារធွာទេបានដោយមជ្ឈបាយគេពួកអីគេគេថាបើគេអត់ទូននាទីទៅនិយាយមួយយើងគេយល់អត់សិនស្ដាប់គេ កលែងតំបន់ទីផ្សារនោះអត់ថាស្តាប់គេអញ្ចឹងគេព្រមជួបបាយសបាយបែបយ៉ាងអានឹងមួយយ៉ាងគិតណាបាទមួយទៀតគេហៅថាអាម្នាក់មានឋានៈដែរតែឋានៈខ ճ ល់មួយទៀតគេថាអាយបអបហើយឃើញគេអ្នកធំឃើញអីចឹងទៅថតរូបមួយគេហ៎បាទសំដែងសបាយបែបយ៉ាងធ្វើដូចខ្លួនឯងនៅមួយគេអញ្ចឹងថាខ្លួនឯងដូចជាទីប្រសារបស់គេអញ្ចឹងមុខងារដៃឆ្វេងដៃស្ដាំរបស់គេអញ្ចឹងហើយយករូបថតនឹងយកមកឲ្យយើងមកឲ្យយើងមើលហ៎ បាទមកឲ្យយើងមើលហើយថាគេនឹងជោគជ័យនឹងជោគជ័យទេមួយទៀតគេសម្ដိုင်းសំពេលខ្លះគេពុងចរចាស្អីស្អីជាមួយយើងគេធ្វើលោកទូតស័ព្ទគេឲ្យគ្នាគេខលមកជួនកាលលើកខចលមកនិយាយហៅបាទបាទអូសតើហៅបាទអាដាមអូនិយាយសតើណាហោខែហើយធ្លាប់ជួបហើយខ្ញុំគិតថាបងប្អូនអ្នកមើលខ្ញុំនេះប្រហែលធ្លាប់ជួបហើយហើយជួនកាលទៅគេនិយាយជាមួយកាត់ស្តុកកាត់អីណាគេអឺអាហ្នឹងមកលៀនលៀនបាញ់តាមកង់ ABA មកឃើញទេ ស្អីណាមានសំដែងសពបែបយ៉ាងរស់ជីវិតរបស់មនុស្សដល់ថ្នាក់លុយរាប់លាននេះបាញ់កង់ ABA បានណាខ្ញុំប្រើ ABA ដែរតែខ្ញុំគិតថាបាញ់អត់បានអានេះខ្ញុំនិយាយជីទូទៅតែមើលកំរឹះដាក់ខ្លួនមកចាំចេញឈ្មោះចាំរឹះដាក់ខ្លួនបើនិយាយវាមិននាំល្អហើយបើថានិយាយចំជើងថាមិននាំអក្រតែខ្ញុំគិតថាមិននាំល្អមកប្រទេសអត់តែខ្ញុំអត់មាននិយាយចំឈ្មោះជាងទេខ្ញុំគិតដាក់ខ្លួនបើយើងល្អមិនគេសង្កំល្អទៅខ្ញុំមិននិយាយញ៉ៃអូខេអញ្ចឹង បងប្អូនដៃមើលហ្នឹងខ្ញុំក៏ឧទាហរណ៍២ប្រធានបတ်នេះបងប្អូនយល់នែមួយទៀតគេហៅថាអ្នកមានលុយដើម្បីសម្ដែង মানে អ្នកមានលុយសម្ដែងនេះឲ្យសម្ដែងកន្លែងនេះគេសម្ដែងទៅអីពីព្រោះគេដឹងថាគេដឹងថាយើងនេះบ่ចង់ទៅទៅមួយគេលូត្រាតែគេហ្នឹងជោគជ័យសិនអញ្ចឹងគេដឹងកន្លែងហ្នឹងអញ្ចឹងគេសម្ដែងឲ្យយើងហ្នឹងឃើញគេជោគជ័យបាទទិញឡានថ្លៃថ្លៃទិញវិល្លាវេលាខុនដូ

បាទអៃដាមអុកញ៉ាអូយខ្ញុំមិនបចាំនិយាយឈ្មោះណាគាត់គ្រាន់និយាយទៅនឹងបងប្អូនដឹងហើយគាត់ដល់កម្មកោបើកប្រាក់ខែមានការងារធ្វើដល់សាពួកគាត់ចាស់ខ្ញុំអត់ដើឃើញគាត់ថត់ប្រហកអួតឡានអួតស្អីណាសំវរៈគាត់ទេឃើញគាត់ថត់ហឹបគាត់ញ៉ាំបាយជាមួយកម្មកោបាទធ្វើកិច្ចការជាមួយកម្មកោរបស់គាត់សំាញ់សំាញ់ព្រោះហេតុអីព្រោះមុខលបរបស់គាត់មានស្ថិរភាព គាត់អត់មានត្រូវការសំដែងដើម្បីបោកប្រហែដើម្បីឲ្យមានអតិជនទេទីផ្សាររបស់គាត់ដားហើយខ្ញុំគិតថាអ្នកដែលសំដែងហ្នឹងមកទីផ្សារដៅគាត់មិនធ្វើអ៊ីចឹងទេព្រោះមនុស្សខុសវ័យអាយុប៉ុណ្ណឹងប៉ណ្ណឹងណាស់មកលេង TikTok ហ្នឹងឥឡូវ TikTok ហ្នឹងគេមិនឲ្យអឺវាត្រូវប្រជាពាណិជ្ជកម្មវាមិនត្រូវប្រជាអឺនយោបាយទេ policy របស់ TikTok ហ្នឹងគឺគេលេងដើម្បីសុវត្ថិភាព រោលខូវើញាក់មុខញាក់មកសំដែងកាយវិការអីហ្នឹងទៅហើយអ অপ សិនរបស់គេហ្នឹងគឺគេដើម្បីកំសាងផ្លូវអារម្មណ៍និងផ្លូវចិត្តនិងបង្កើតជាសិល្បៈមួយទៀតហើយយើងឯងទៅធ្វើអញ្ចឹងដែរយើងគឺត្រូវអត់សំណាស់អ្នកចំនួនទៅធំហើយរវល់ឡាបាទរវល់ឡាមួយចិត្តអញ្ចឹងឯងនេះខ្ញុំថាអ្នកមានខ្លះសំដែងច្បាស់ណាស់ហើយទៅប្រលួយធនធានគីក៏មិនណយដែរកាន់តែសំដែងកាន់តែខ្លាំងដើម្បីបានប្រយោជន៍ទៅសងមនុស្សធនធានគី ចឹងយើងចេះមើលអាហ្នឹងសិនណាចាំទៅមកវាស្រួលទេកន្លែងនេះវាកាហោស៊ីអីវាឈឹងខ្នងនៅកន្លែងនេះទេបាទអញ្ចឹងខ្ញុំប្រាប់កលុកកលៀតទាំងអស់ពីកន្លែងត្រូវគេបោកហើយបងប្អូនបើអត់ត្រូវគេបោកខ្ញុំត្រជាក់ខាងលើអញ្ចឹងចាស់ចាស់គិតហ៎បាទមនុស្សយើងម្នាមអ្នកមានគូក្បាយវិញខ្លួនស្រួលយើងមានកម្រិតឆ្នៃបដិបត្តិច្រើនណាយើងយល់ពេលខ្លះកន្លែងខ្លះយើងយល់ជាងខ្ញុំអ្នកបរិយាយនេះទេយល់ជាងខ្ញុំទៀតហើយមានទឹកមសលធ្វើជាងខ្ញុំទៀត អញ្ចឹងខ្ញុំចេះកន្លែងណាខ្ញុំយល់កន្លែងណាខ្ញុំប្រាប់បងប្អូនកន្លែងណាថាកន្លែងណាត្រូវគេបោកហើយអូខេអញ្ចឹងមួយទៀតកាលថាអ្នកលបិខ្សលអ្នកលបិខ្សលមានអ្នកខ្លះដែរគេខំប្រឹងយកលុយទៅចិញ្ចឹមបတ်ចម្រៀងអីអញ្ចឹងដើម្បីមានហ្វេនមានអីអញ្ចឹងណាបាទច្រៀងភ្លេងជួយទេហើយបច្ចេកទេសជួយទេបើឲ្យវិទ្យឆ័យស្ដាប់ដឹងខ្ញុំមិនដឹងថាស្ដាប់វាមិនគេ ជិញពីសិល្បៈដើម្បីបំរើមហាជនគេរៀន4 10ឆ្នាំបាទឥឡូវឧទាហរណ៍ដូចនៅប្រទេសក្រៅចោះសិល្បៈរបស់គេចិញពីសាលាលខោនចិញពីសាលាសិល្បៈរបស់គេផ្លាយតៃខ្មែរយើងមួយចំនួនបណ្ដឹងថាតើគាត់អាចមានលັດតិភាពចិញចម្រៀងក៏ចិញទៅស្អីយកចិញទៅអត់ដឹងថាតើសិល្បៈនឹងវាជាគណូ ដែលគូលើกระดาษរាមឲ្យມັນអាចលុកពេញបានទេយុវជនកន្លះក៏អាចត្រាប់តាមសិល្បៈក៏អត់នឹងដែរប៉ុន្តែមកដល់ពេលនេះគឺខែតអីມັນគេធ្វើអញ្ចឹងពាក្យថានិមិត្តរូប idol អញ្ចឹងចောက်ណាស់ដើម្បីឲ្យខ្លួនឯងคลายខ្លួនទៅជា idol គេបាទស្រួលបច្ចេកឥវ៉ាន់និងសេវាកម្មស្រួលលក់ដូរកុំលើកដាក់ខ្លួនណាពេលនេះខ្ញុំនិយាយចោលទេណា អ ੰਜ ីនេះគឺមិនមែនធ្វើតែយីចំនួននេះទេចំនួនមុនក៏មានដែរហើយនឹងចំនួនក្រៅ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 ទៀតពេលពីខ្ញុំទុកទុកបែរៀនដើម្បីតចំនួនមានអឺបងប្អូនមួយខ្លះទៀតគាត់ប្រើអាលំបិចដើម្បីដែរតែលំបិចនឹងលំបិចសល់គឺលំបិចសល់តាមមិនគឺគេប្រើបណ្ដាញសង្គមបងប្អូនប្រខាត់ឃើញហើយ ខ្មែរយើងពេលខ្លះឲ្យតម្លៃទៅលំដាញសង្គមជ្រុលពេកបាទជ្រុលពេកឃើញគេមាន like ជឿនឃើញគេមាន share ជឿនឃើញគេមាន comment ជឿនមាន fan ជឿនអញ្ចឹងគេនិយាយក៏ជឿគេដែរពេលខ្លះយើងត្រូវគិតដល់របស់ហ្នឹងគេហៅថាឱកាសនិយមមួយមនុស្សដែរអាចលេង Facebook បានមុនគេអញ្ចឹងគាត់មាន fan ជឿនត្រូវហើយមនុស្សទី2ទៀតគេហៅថាព្រើលុយអញ្ចឹងនៅពេលដែល post ទៅគឺគេ boost លុយ អញ្ចឹងកាលនេះយើងត្រូវឆែកញាច់ឲ្យចិញ្ចវាអត់សំខាន់ទៅលឺ like share ស្អីទេណារង់តែពេលផុសបើយើងនិយាយតអំពីប៊ូសិរលុយចូលប៊ូសរលុយចូលយើងអាចឆែកនេះថាបុគ្គលនឹងគាត់ជាបុគ្គលដែលធ្វើកិច្ចការមួយដើម្បីសង្គមឬក៏ធ្វើដើម្បីតែជីវកម្មងារប៊ូសងារប៊ូសបើប៊ូសបារៀនដូចខ្ញុំទៅហើយអត់មានដែរឲ្យបងប្អូនបងលុយទៅអាហ្នឹងខ្ញុំចិត្តខ្ញុំចង់ជួយហិថាវិការលុយកប៉ៅខ្ញុំទេ បាទគឺមានបានអីមកទេតែអ្វីដែលបានសំខាន់បំផុតគឺខ្ញុំចង់ចាំរៀនជាមួយខ្ញុំវិញទី2ខ្ញុំបានយកមេរៀនរបស់ខ្ញុំនឹងទុកឲ្យបងប្អូនហើយនឹងគ្រប់ចំនួនក៏មួយចំនួនទៀតនោះបាទ Facebook សោះឲ្យលុបវីដេអូចោលវិញគັບចិត្តគុណធម៌លើវិសាអប់រំកាក់ធឺអញ្ចឹងទេហើយអ្នកលក់ផលិតផលក៏អានឹងជារឿងរបស់គាត់បន្តែដល់ថ្នាក់អប់រំធឺអញ្ចឹងដែរចប់ហើយបងប្អូនពិចារណារាល់វីដេអូខ្លីរបស់ខ្ញុំហ្នឹងបាទអត់ខូច គឺនៅហ្នឹងខ្ញុំមិនដដែលលុបទេបាទអញ្ចឹងកន្លែងនេះយើងត្រូវគិតមើលថាតើយើងត្រូវជួលអ្នកលបៃខ ճ លឬក៏ជួលតាមកតាវេញញែកឲ្យចិនអញ្ចឹងសូមកន្លែងនោះណូតមួយណាណូតមួយនៅពេលដែលចង់ចាប់ដើមរោស៊ីឬក៏ជួលនៅណាម្នាក់ត្រូវកតាមួយដែលយើងវេញញែកតាមតំបន់នេះបីហ្នឹងងាកមកទៀតគឺការមើលទៅលើចំណុចទី2គេថាសេដ្ឋកិច្ចអតិភិបកន្លែងនេះខ្ញុំគូសវងមູ່មួយដើម្បីឲ្យបងប្អូនចំណាំ មានសំណួចសួរច្រើនសួរខ្ញុំច្រើនថាបងកៅអូស៊ីរបស់ខ្ញុំមិនទៅទី1ទី2បងបើស្អីខ្ញុំចង់ចាប់ដើមរអស៊ីរអស៊ីៀបមិនទៅសំណួរទាំងអស់នេះខ្ញុំគិតថាបងប្អូនមិនមែនត្រឹមតែសួរខ្ញុំទេសួរមនុស្សច្រើនគ្នាតែគេឲ្យចម្លើយមិនដែររឿងរអស៊ីច្បាស់ជាងការងារការងារច្បាស់ជាងរៀនទៀតខ្ញុំប្រាប់បើមិនជិះប្រើទ្រឹស្ដីត្រៀមមកឲ្យរើសជួបអ្នកបោកប្រាស់ រឿងរ៉ូស៊ីអត់មានរឿងអីណាប្រើទゥស្ដីឯងខ្ញុំមានឃើញអ្នកខ្លះគេឲ្យទゥស្ដីបើចង់រ៉ូស៊ីត្រូវកុំគិតអអ្វីដែរខុសគិតអអ្វីដែរមិនត្រឹមត្រូវគិតអអ្វីអអ្វីជាមានអើយកាលនេះអ្នកទាំងអស់គ្នាពិចារណាខ្លួនឯងទៅយកអាហ្នឹងទៅធ្វើអីណាអ្នកដែលគេរੋលុយបានម៉ាកាណូគេមានពេលដើរលេងផឹកស៊ីជួបជុំពួកមាក់ចូលក្លឹបចូលការ៉ូខេ ចក៏ពួកនឹងគិតអញ្ចឹងมันប្រជា័យអស់ទៅបើពួកនឹងលុយមកកាណូហើយមុខលម្បរបស់គេគេត្រូវជួបភញជិញចោ t អត់មានអាចឲ្យកតាសັດឆានមាត់បែបនេះទេបន្តយងត្រូវងាកមើលកតាសັດឆានមាត់មួយវិញគេហៅថាមើលសេដ្ឋកិច្ចពាក្យសេដ្ឋកិច្ចគឺវិវត្តនការនៃហរញ្ញវត្ថុ GDP ហើយនឹងកំណើនវិជាពលរដ្ឋណាអញ្ចឹងកន្លែងនេះគឺមើលសេដ្ឋកិច្ចនៅតំបន់កំណត់ថាយើងចង់រកស៊ីតំបន់កំណត់អ្វីដែលជាផលិតផលគោល នៅតំបន់កំណើតជើងហ្នឹងឬក៏សេវាកម្មគោលអញ្ចឹងយើងយកមកពិចារណាខ្លួនឯងតើខ្ញុំអាចរើសពីហ្នឹងបានអត់ចំឡ ாய் បានខ្លួនឯងគ្នាចំឡ ாய் បាននោះហ្នឹងអញ្ចឹងមានន័យថាដូចខ្ញុំនិយាយអញ្ចឹងម្នាក់ណាក៏ជាអតីតទេដែរក៏ជាព្រះរបស់ខ្លួនឯងដែរហើយបើស្អិនតែយើងអត់ឲ្យតម្លាយខ្លួនយើងជាព្រះជាអតីតទេផងយើងឲ្យតម្លាយយើងទៅជាអ្នកដល់ស្វែងរក channel រហូតហើយស្វែងទៅអ្វីបတ်សាររហូតទេធ្វើយើងធ្វើមិនអាចខ្លាយខ្លួនជាអ្នកជួយជិតកាត់អញ្ចឹងយើងមើលសេដ្ឋកិច្ចតំបន់កំណើតរបស់យើង avoid ឲ្យនាំចេញឥឡូវទៅស្រុករបស់យើងណាយើងអាចប umbai ចំនួនចេញប្រមាណសពកម្មកសកម្មសពកម្មសពកម្មដៃឬសពកម្មมันมันមិនគ្រឿងបែសិនឲ្យនាំចេញស្អីខ្លះខាងកសកម្មឬក៏យើងអាចលក្ខណៈចំសัตว์យកសាច់អញ្ចឹងយើងមើលភោគផលដំបានដើមរបស់យើងសិនហើយកុំនិយាយថាអូយរស់ស៊ីអញ្ចឹងមិនអាចខ្លះដូចអាមាននេះយើងយល់ខុសហើយបាទយល់ខុសហើយ ចំនួនសពកម្មកសកម្មចិញ្ចឹមសត្វនេះល្អណាស់អតិភិបណាស់នៅស្រុកកំណាត់របស់យើងសពថ្ងៃនេះប្រតិជនខាងហ្នឹងគេដឹកអីវ៉ាន់មកយើងអារឿងញ៉ាំហ្នឹងហ៎អូយគេមានណាស់អាអ្នកគេធ្វើអាហ្នឹងអញ្ចឹងយើងងាកមកមើលអាហ្នឹងជាកតាចំបងតែយើងអាចនំចេញបានអត់ណាយើងកំគិតតែរឿងនំចូលដល់យើងកំគិតនឹងនំចេញឬក៏កំអាគិតរឿងអាមុខស្រុកគិតរឿងនំនំចេញសិនផលិតផលគោសិនអញ្ចឹងខ្ញុំអត់អាចឲ្យមានទ្រឹស្ដីទេ បាននោះចង់មានទ្រឹស្ដីល្អៗបាទទៅអានសភៅស្ដាប់កម្មការហ្នឹងទ្រឹស្ដីល្អហ្មងអ្ម្បាច់ចាំគិតໄວឆ្ងាយទេអញ្ចឹងយើងគិតអំពីកតាសឹកច័ន្ទអាមាត់មួយគឺនំចេញចង់ហរអីគេដែលអាចអតិភិបហរបានហើយបើថាងខ្ញុំអត់ចេះអីទេអូខេអញ្ចឹងហើយត្រូវស៊ូអាហ្នឹងវិញកុំសួរថាធ្វើមិនហររៀនជូកជ័យយុទ្ធសាស្ត្រជូកជ័យត្រូវស៊ូវិញថាបងចំបកកងនៅរបៀមិនបាទអញចំមាត់ហ្នឹងរបៀមិនចំត្រីហ្នឹងរបៀមិនស៊ូអញ្ច និតិវិធីក្នុង YouTube មានបងៗដែលគាត់ធ្វើច្រើនណាស់យើងចូលទៅមើលទៅយើងចេះហើយហើយបើយើងចង់ទៅរៀនក៏មានគេខលែងគេបង្រៀនដែរមួយទៀតគឺនាំចូលអញ្ចឹងឧទយោថាយើងនៅស្រុករបស់យើងអញ្ចឹងស្រុករបស់យើងជាទូទៅគាត់ប្រើផលិតផលស្អីគេសេវាកម្មអ្វីគេអញ្ចឹងពេលដែលយើងមកភ្នំពេញហ្នឹងយើងអាចនាំចូលទៅបានអត់ហើយកម្រៃជើងផ្សារហ្នឹងទិញចូលមិនណានដឹកទៅជូនណានហើយនិតិវិធីលក់ឲ្យគាត់ហ្នឹងតើយើងលក់តាមវិធីបែបណាចូលទៅដល់លក់ភ្លាមហ្មងឬក៏បានណាត់អតិថិជនទុកមុនហើយ បានយ៉ាចមួយគាត់ថានំផលិតផលមកលក់អញ្ចឹងងាយយល់ទេនំផលិតផលចេញនំផលិតផលចូលខ្លាញ់នេះបងប្អូនអាចឆ្លោយបានឲ្យយល់ឃើញគ្រាន់ដរម្ដងកន្លែងនេះបងប្អូនចាប់ដល់ភញាក់ថាអ៎អញធ្វើបាននេះតាកន្លែងហ្នឹងនេះហ៎អញ្ចឹងមួយទៀតគេហៅថារ៉ូស៊ីក្រៅតំបានកន្លែងនេះខ្មែរយើងភៀចច្រើនថាបំណាក់ស្រុកហើយកន្លែងនេះហើយដែលពេលក្រោយយើងឃើញគេបានយើងទៅដែរឃើញគេទៅទៅហែហោមបន្តែអត់ដឹងថាគោដៅការងារបំណាក់ស្រុកហ្នឹងវាអតិភិដ្ឋ យាយរួមគឺអនុភិបតិចាស់តិចខ្លាំងមែនទែនដោយសារការបញ្ចេញខ្ពស់ហើយវាផុតពីតំបន់គូដៅរបស់យើងអញ្ចឹងតើថាបំអ្នកស្រុកក៏បំអ្នកស្រុកចំពោះបងប្អូនខ្លះកំពុងមើលខ្ញុំនឹងបំអ្នកស្រុកឡើយទេអញ្ចឹងយើងមានកតាគិតរឿងរហូតដល់13ចំណុចទី1យើងគិតលើកតាមិត្តភ័ក្ដិរបស់យើងខ្លឡៃនេះខ្ញុំអាចឲ្យបងប្អូនគិតបានថាយើងទៅជួបមិត្តភ័ក្ដិរបស់យើងសិនថាផលិតផលដែលយើងដែលយើងចង់រហូតឧទាហរណ៍ថាយើងរហូតឡេយើងរហូតគ្រឿងកោស metik យើងរហូតរឿងគ្រឿងអាសេសរីហ្វូន សំបរៈសបែកយ៉ាងហ្នឹងយើងទៅជួបគាត់សិនថាជាទូទៅគាត់ប្រើអត់ទីមួយយើងធ្វើស្ថិតិតេណានៅអង់គ្លេសគេថា statistics economic ស្ថិតិសេដ្ឋកិច្ចហ្នឹងគឺគាត់មានរៀនដោយពួកខ្ញុំចឹងរៀនដល់អូយមើលក្បាលនឹងអស់សក់ឡើងហើយអញ្ចឹងពួកខ្ញុំរៀនហ្នឹងអញ្ចឹងយើងទៅជួបគាត់សិនដើម្បីយើងដឹងថាជាទូទៅមិត្តភ័ក្ដិយើងគាត់ប្រើអីហើយយើងមើលផលិតផលរបស់យើងផលិតផលរបស់គាត់តម្លៃនិងតម្លៃគុណភាពគុណភាព ហើយយើងសួរគាត់វិញថាបងប្អូនគ្នារកអានេះនៀននាំចូលប៉ណ្ណេះលក់តម្លៃប៉ណ្ណេះពួកម៉ាក់ទិញអត់អញ្ចឹងកន្លែងហ្នឹងគឺយើងត្រូវដាក់ដាក់ដាក់ហ្នឹងមួយទឹកលុនយើងមុនពេលដែលយើងទៅបោះទុនមនុស្សហាក់ខ្ញុំប្រាប់បងប្អូនបងប្អូនដ៏គ្នារបៀបទៅស َيْ ផែនការកន្លែងនេះលុយនៅក្រយគេទេតាហ៊ានរ៉ូស៊ីឲ្យនិយាយថាព្រឺលុយទៅហ្នឹងណាដូចគេកំពុងតែនិយាយមួយបងប្អូនជួយបងប្អូនជួបហ្នឹងខ្ញុំអាចឲ្យទិស្សស្ដីមួយដល់រ៉ាមណាមានដល់ណាម៉្នាក់មកប្រាប់បងប្អូន ប si. pa... bon ្រឡួយមុនការរោសីប្រើចំនួនជឿជាក់មុនការរោសីប្រើភាពជោគជ័យមុនមានន័យថាបងប្អូនជួយម្នាក់បោកប្រែហើយពិចារណាលើនេះអញ្ចឹងថ្ងៃនេះយើងទៅសង្កេតមិត្តភក្តិហើយបន្ទាប់មកយើងពិចារណាលើបងប្អូនយើងទៀតអញ្ចឹងនេះគឺជាអតិភិបគោដៅគោដៅរបស់បងប្អូនបងប្អូនអូខេអតិជនគោដៅថាតើគាត់អាចជួយទីញផលិតផលយើងបានណាងារយល់មួយទៀតយើងសង្ឃឹមទៅលើ Facebook បាទខំគេ like លក់បាន យើងយើងយើងជឿគេដែរប៉ុន្តែបងប្អូនពេលខ្លះមានគិតថាជាការសម្តែងទេដឹកចេញហើយទៅណាស់អគុណបន្ទាប់មករឺឥវ៉ាន់ទុកវិញបងប្អូនមានគិតថាពីក្រៅខ្នងនឹងការជោគជ័យរបស់មនុស្សម្នាម្នាក់ពពុញដល់ការសម្តែងទេមានតែចាប់អារម្មណ៍ចឹងទេលោកអើយអ្នកដែលស្ដាប់ខ្ញុំនេះហើយជាស្គាល់ខ្ញុំហើយខ្ញុំសួរបងប្អូនវិចារណាមើលដែរឃើញខ្ញុំផុសផលិតផលលោកអើយតែមានដឹងថាខ្ញុំមានមុខលបអីខ្លះក្នុងខ្លួនទេ ដែលឃើញទេស្បីតែផុសវគ្គរៀនក៏ខ្ញុំអត់ផុសផលិតផលរបស់ខ្ញុំក៏ខ្ញុំអត់ផុសសេវាកម្មខ្ញុំក៏អត់ផុសពីព្រោះហេតុអីគុណធម៌ប្រមជ្ឈិធម៌គ្រូបង្រៀនមិនមែនតែលូកដោឲ្យវាយអាវ័នទេខ្ញុំមានអតិថិជនគោដៅរបស់ខ្ញុំហើយអ្វីដែលខ្ញុំមកនិយាយនេះគឺខ្ញុំចង់ឲ្យបងប្អូនមានចំណេះដឹងមិនចង់ចាញ់បោកគេហើយក៏មិនមែនមកបង្រៀនបើកយកលុយតែបងប្អូនចាំមើលតើ ខ្ញុំមិនដ ਾਇ ផោះបងរៀនថាអូមករៀនមកខ្ញុំបងលុយប៉ះប៉ះប៉ះអត់ទេវែកដែលធូរជាងគេបំផត់នឹងពីបំផត់នឹងខ្ញុំយកលុយទៅឲ្យបកព្រលឹកខ្ញុំទេខ្ញុំឈរបរៀនខ្ញុំប្រាប់មកបរៀនថាខ្ញុំបរៀនហ្វ្រីលុយនឹងយកទៅណោះហើយខ្ញុំអត់យកទេបាទឲ្យខមមីសិនឲ្យគេរៀបចំអឯកសារអីហ្នឹងឲ្យលុយមួយចំនួនទុកឲ្យអ្នកត្រេនហ្នឹងទៅអ្នកបរស់បរាអ្នករៀនទៅពួកអីអាចារ្យជនវាអត់មានហើយត្រូវការសំដែងអញ្ចឹងនៅពេលដែលបងប្អូនឃើញគេសំដែងពេញ Facebook ពីក្រៅខ្នងការសំដែងជើងហ្នឹងហើយគឺជាលុយរបស់គេនោះបាទយើងហ្នឹងហ่าជាលុយរបស់គេមួយទៀតថ្ងៃនេះខ្ញុំចង់បង្រៀនបងប្អូនកន្លែងក្លំក្លំហ្មងចាញ់បោកធំធំហ្មងគឺ Facebook ហ្នឹងហ្មងមិនមែនចាញ់បោក Facebook ទេ Facebook គ្មានន័យបោកយើងទេតែអាអ្នកដែលធ្វើ Facebook បោកយើងនៅសក់យើងហ្នឹងឯងអញ្ចឹងថ្ងៃនេះខ្ញុំបង្រៀនបងប្អូនបងប្អូនទាំងអស់គ្នាដោយសារយោងទៅតាមអ្នកដែលចាញ់បោកគេហ្នឹងចាប់ពី1500ទៅ3000ទៅ5000ហ្នឹងខ្ញុំ ឃើញញឹកពេកណាស់មកប្រាប់ញុំញឹកពេកហើយយ៉ាងនេះខ្ញុំប្រាប់ពីល្បិចនឹងបងប្អូនទាំងនេះហើយយើងចេះមើល Facebook មកខ្ញុំចង់បង្រៀនបងប្អូនទាំងនេះឲ្យស្គាល់គូកា Facebook អត់បាក់ទេយើងវាយទៅដល់ក្នុង Facebook យើងវាយចូល Facebook Center ឬក៏ Policy of Facebook វាលក្ខន្តិកៈ Standard Community របស់វាមកចេញមកអញ្ចឹងយើងមើលទៅយើងឃើញ Standard របស់វាហ្នឹងពីគូកាលេងរបស់វាគូកាប៊ូតគូកាស្អ្វីទាំងអស់ប៉ុន្តែណាស់តែបងប្អូនទាំងនេះពេលទៅធ្វើចំនួនពឹងវាពេក ពឹងថាងកាន់តាប់ហើទៅឡាយទៅបានមានអ្នកតេងពឹងទៅឡាយអ្នកតេងមានប័ណ្ណភេអញមកកាណូអញ្ចឹងអូដងឡាយទេមាត់ភេអញ4000អូហើយអញផមដំដងអឺឡាយសរុបខអីណាហ Wra បហួយអញ្ចឹងណាអញ្ចឹងយើងជឿវាពេងអញ្ចឹងយើងគិតពេងហើយពេលខ្លះយើងជឿលឺអ្នកដែលបោះឯវ៉ាន់ឲ្យយើងថាគេជួយសៀយើងទៀតអូឥឡូវនិតិវិធីលក់ចរណាផុសទៅគេសៀចូលក្រុមអីណាអីណាធីមបោះយើងជួយអីណាអូយយើងរំពឹងជ្រុលហើយ ឥ <Ce> ឡូវខ្ញ -ah ុំប្រាប់ពីគោលការណ៍ Facebook ឲ្យបងប្អូនយល់ណាអ្នកលេង Facebook យើងលេង Facebook ហ្នឹង Facebook វាវាវាបែងចែកដាច់បាត់ហ្មងហើយច្រើនគោលការណ៍មែនតើណានេះខ្ញុំលើកបីឲ្យឲ្យបងប្អូនមើលអ្នកលេងបែបមិត្តភក្តិនេះអ្នកលេងបែបមិត្តភក្តិនេះអ្នកលេងបែប RC នេះអ្នកលេងបែបកំសាន្តនៅពេលដែលយើង លក់ផុសលក្ខណៈមិត្តភ័ក្ដិលេងសប្បាយហិកណាស្រាប់តើយើងផុសបឹបលក់ផលិតផលចេញតម្លៃលុយមកតម្លៃប៉ណ្ណេះឌីស្កೌនប៉ណ្ណេះម្ដងមិនតាន់រីម៉ាកខ្លាំងទេពីដង3ដង Facebook ចាប់គោលការណ៍យើងបានបាត់កុំគិតថាវាល្ងងវីរហោលុយបានរាប់100,000លៀនក្នុងមួយខែមួយឆ្នាំមួយឆ្នាំរបស់វាវាបានមកពីណាវាមានគោលការណ៍ច្បាស់លាស់ក្រាន់តែវាចាប់គោលការណ៍ content របស់យើងណាលក់ដោអីវ៉ាន់ account របស់យើងហ្នឹងណា ទៅក្នុង zoom លោកដូអ៊ីវ៉ាន់រ៉ូស៊ីហ្មងមិត្តភ័ក្តិរបស់យើងណាលែងឃើញបណ្ដោយលែងឃើញជាងផុសហើយអញ្ចឹងការដើមឡាយដែលយើងគិតថាមិត្តភ័ក្តិរបស់យើងជួយទិញតាមពេលដែលយើងផុសយើងឡាយយើងជឿងគេឃើញយើងតាមម្ដងពីរដងទេបើគេអត់ចូលមើលគេអត់ចូលខមមិនទៅបាត់ហើយមើលគេលែងឃើញហើយ គេក៏មើលយត់ឃើញចង់រោគ្នាលុះត្រាតែវាយឈ្មោះនេះទៅពេលខ្លះដូរឈ្មោះទៅវាយរត់ឃើញខ្ញុំគិតថាបងប្អូនប្រហែលចាប់អារម្មណ៍ពេលខ្លះបាត់មិត្តភ័ក្ដិអស់លេងប៉ុន្តែការពុត friend ទីគេជប់ឡាយជប់អីយើងហើយយើងទៅខឹងគេថាមិត្តភ័ក្ដិនេះអត់ជួយឡាយនេះការពុតមិនមែនទេវានៅក្នុង ዙ នផ្សេងមិត្តភ័ក្ដិរបស់យើងគាត់ចូលចិត្តលេងបែបកសានគាត់ចូលចិត្តលេងបែបលក្ខណៈទំនាក់ទំនងគ្រួសារតខ្លួនគាត់លេងបែបអីផ្សេងដល់ពេលយើងផុសទៅគាត់មើលឃើញម្ល៉ឹងយើងផុសចឹងឡាយ អញ្ចឹងកុំរំពឹងបច្ចែងផលិតផលសេវាកម្មបាជឿនឹងពឹងបាយលើ Facebook តែមួយណាពឹងបាយលើ Facebook មួយយើងទៅដាក់សំណួរចូលវិញចុចពីដើមឡើងលើគេរកស៊ីអូគេមាន Facebook មកពីណាបាទតា Facebook តាន់មាននោះគេមិនគេរកស៊ីកាត់មួយទៀតខ្ញុំចង់ឲ្យបងប្អូនយល់ពីទេពកសលរបស់ខ្លួនឯងនៅពេលដែលបងប្អូនចាប់ដាល់មអស៊ីខ្ញុំចង់សួរបងប្អូនបងប្អូនយល់ អ යි កទេនតិវិធីក្នុងការតំណែងតំណងសាធារណៈទេបងប្អូនយល់អំពីនតិវិធីក្នុងការប្រៅបិសាទាំង8ទេបាទវិធីការនយាយទាំង5ទេលើកអងហេតុទាំង3ទេបងប្អូនយល់ទេបងប្អូនមានបានវឹកហាត់ទេឬក៏បងប្អូនគិតថានយាយភាសាក្រៀមរហូតហើយឃើញគេនិយាយប៉ុណ្ណឹងបងប្អូនចង់និយាយប៉ុណ្ណឹងដែរនេះកន្លែងនេះដែលគេហៅថាតាក់ទងពីអ යි កទេនក្នុងការប្រៅប្រអប់មាត់នៅពេលដែលយើង pushing sale យកហ្មងមានតែតែពេលដែលយើងចាប់បានពាកចុះនៅក្របភ្នែកចុះនៅតែជា ចុះនៅកាយសម្មតិនៃការប្រតិបត្តិនៃការធ្វើក៏ត្រូវច្បាស់លើញៀនទាំង5របស់យើងហ្នឹងកលៃនេះសំណួរហើយនិងចម្លើយបងប្អូនអ្នកឆ្លងវគ្គហាត់ញៀនទាំង5បងប្អូនបងប្អូនអោយខ្លាំងអាចអោយគ្រប់គ្រងអវ័យដែលផលិតផលសេវាកម្មបានខ្ញុំមានវីដេអូច្រើនដែលតាក់ទោសពីការគ្រប់គ្រងញៀនទាំង5ដែរប៉ុន្តែវាមិនលម្អិតទេដោយការដែលជួបផ្ទាល់និយាយផ្ទាល់ទេរឿងរៀនល្អតើទៅជួបផ្ទាល់និយាយផ្ទាល់ហើយសង្ឃឹមថាអ្នកបានមើលហ្នឹង អឺថ្ងៃຫນ້າមួយយើងនឹងមានកម្មវិធីជួបជុំគ្នាឲ្យខ្ញុំនឹងយកចំណុចនេះដើម្បីយកមកបង្រៀនបងប្អូនបងប្អូនឲ្យបញ្ជាក់ណាក៏រៀនអត់យកលុយដែរบ่ជួបគ្នាក៏ដោយមួយទៀតគឺរូបមន្តគូលរូបមន្តគូលនេះសំខាន់បំផុតអញ្ចឹងនៅពេលដែលយើងហោហែមកយើងឃើញណាសថិតិកន្លែងនេះខ្ញុំភិតមួយសថិតិនៅកន្លែងណាគឺនៅកន្លែងនេះណាសថិតិបូកនឹងអី បោកនិកូការហ្វេសប៊ុកនេះឃើញទេយើងត្រូវដឹងបន្ទាប់មកយើងបោកនៅអីទៀតបោកនៅទេពកសលរបស់យើងអញ្ចឹងខ្ញុំឲ្យឧទាហរណ៍បងប្អូនទាំងអស់នេះដូចជំនិតវិជាយ៉ាងងាយយល់ស្ថានតិបោកនិកូការដែលយើងចង់បញ្ចេញតាមប្រព័ន្ធសង្គមហ្នឹងណាឥឡូវយើងអាងហ្វេសប៊ុកណាអូខេត្រូវបោកគូការໄວ້សិនស្ថានតិពីកន្លែងនេះមកដល់កន្លែងនេះហើយបោកនិកូការហ្វេសប៊ុកហើយបោកទេពកសល ចឹងបាទខ្ញុំនិយាយថាបងប្អូនទាំងអស់គ្នាយើងត្រូវរកទេពកសតរបស់ខ្លួនឯងបើកើតជំនាញវិជ្ជាជីវៈកុំចាញ់បោកគេដេកលក់ស្រួលហើយចូលប្រមាណចេញឲ្យកំឲ្យច្រើនជាងចំណូលទៅមិនយូរមិនឆាប់យើងមានហើយអ្នកខ្លះមានលុយច្រើនបង្ហាញវាន់លៀនពាន់លៀនហ្នឹងមួយថ្ងៃមួយថ្ងៃជួបតែរឿងប៉ឹងផ្ដាល់អូយអ្នកទាំងអស់គ្នាពិចារណាថាបើមិនចេះអ្នកទាំងអស់គ្នាជួបរឿងប៉ុណ្ណឹងដល់មានលុយកាក់អញ្ចឹងមិនតើយល់យ៉ាងម៉េច ដែលអត់លក់ទេដេកអត់លក់ស្មៅនិងអត់សុកហើយជីវិតមនុស្សងាប់ទៅអាណាយកលុយទៅបាញ់អត់បានសោះតហ្មងបាទយូរយូរដើម្បីលុយបំផ្លាញសក្តិសុកគ្រួសារហើយបើសិករថាលុយសំខាន់ទៅសួរកូនមើលកូនយើងមើលកូនយើងចង់ឲ្យម្ដាយឪពុកប្របាកវេទនាអ៊ីចឹងដែរឬក៏ចង់ឲ្យម្ដាយឪពុកមានពេលកំសាន្តជាមួយកូនយើងដែរកុំដើម្បីឆន្ទៈកុំដើម្បីមហិច្ឆតាកុំដើម្បីភាពលោកលន់បំផ្លាញសក្តិសុកគ្រួសារខ្លួនឯង កលៃនេះខ្ញុំឲ្យយោបល់បងប្អូនទាំងគ្នាអញ្ចឹងខ្ញុំមករៀនបងប្អូនទាំងគ្នាពីរបៀបរូបមន្តរ៉ូស៊ីងាយយល់ណាអញ្ចឹងរូបមន្តរ៉ូស៊ីធីមដៃគូរបស់យើងហ្នឹងបាទយើងអាចអាចរ៉ូស៊ីម្នាក់ឯងយើងធ្វើមានដៃគូដៃគូយើងទៅយកឯវ៉ាន់យើងជាឈ្មោះគដាលដែលបងប្អូនចង់សួរខ្ញុំហើយកំពុងតែធ្វើហ្នឹងបាទជាទូទៅយើងភាគច្រើនយើងឈ្មោះគដាលទាំងសកម្មភាពទាំងផលិតផលមានដៃគូមានទីផ្សារលក់ចេញតែប៉ុណ្ណឹងអញ្ចឹងនេះទីផ្សារដែលយើងលក់ចេញ ចឹងយើងទៅយកដៃគូបោះទីផ្សារសិក្សាទៅទីផ្សារមកដៃគូវិញអញ្ចឹងថ្ងៃនេះខ្ញុំវិភាកមួយមួយឲ្យបងប្អូនយល់ឥឡូវយើងវិភាកអំពីដៃគូនេះតាយើងទៅហៅដៃគូច្បាស់លាស់បាទមិនឯងដៃគូហុកវិជ្ជាណាដៃគូហៅស៊ីបាទហុកវិជ្ជាក៏ច្បាស់លាស់ដែរព្រោះឲ្យយើងហៅស៊ីចំណឹងយើងមួយឯងយើងចូល10000យើងផឹក200 300ដុល្លារទៅមិនអីតែផឹកក៏ថ្ងៃហ្នឹងបាទ hospital calling ហ្នឹងមឈូ call ហ្នឹង តែយើងផឹកຫມុំຫມុំទេម៉ាអញ្ចឹងអញ្ចឹងយើងសិក្សាពីដៃគូច្បាស់លាស់នដំណាក់កាលទី1ខ្ញុំចង់ឲ្យបងប្អូនទាំងអស់នេះសិក្សាអំពី policy គោលការណ៍ទីផ្សារទី1ថាផលិតផលទីផ្សារកន្លែងហ្នឹងគឺមានតែយើងទេទី2គូការលក់ឬឯកសារច្បាស់លាស់ថាតើការលក់ហ្នឹងចំណេញកម្រៃជាងផ្សារហ្នឹងប៉ុណ្ណាអត់អញ្ចឹងមានតែយើងចងឯកសារច្បាស់ទី3អំពីអនុសាសនាផលិតផលកន្លែងនេះហ่าទៅចាំមែនទែនប្រយ័តប្រយ័តអ adne បោះឯវាន់ធាធ្វើស៊ីយើង ខ្ញុំល <dunno>. <ýs2> <tries> ើកឧទ្យធប២ឲ្យបងប្អូនពិចារណាភញាក់ខ្លួនព្រើតហ្មងនិយាយ lain នេះនៅសក្កេខ្ញុំឧទាហរណ៍ផលិតផលកមួយចោះយើងមានលុយហើយបាទយើងមានលុយហើយយើងមាននេះនេះហើយហើយយើងចង់តែផ្ដាច់ផលិតផលនឹងចំនួនបាទ50000 50000កចោប50000ផលិតផលអញ្ចឹងយកមកលក់បងប្អូនមានដឹងអី គេអត់ឲ្យយើងលក់អីណាដោយសារហេតុអីយើងអត់មានផែនការលក់ឲ្យដាច់ឲ្យគេគេអត់ខ្វល់ពីលុយយើងទេមូលហេតុអីយើងទិញគេ50000សិតយើងឲ្យលុយពេញថ្លៃនឹងតម្លៃទិញចូលតែគឺអត់លក់ឲ្យយើងទៀតគេឲ្យយើងយកផែនការឲ្យគេសិនបាននិយាយលុយក្រោយក្រំមូលហេតុអីគេខ្លាចកอปអីវ៉ាន់គេចោលផលិតផលគេ50000ស្មើនឹង50000អតិជនប្រើបើថ្ងៃនេះគេចំណាញ់ពីយើង50000តែផលិតផលគេ50000 កាប់ចោលអញ្ចឹងខ្ញុំចង់ឲ្យបងប្អូនមើលថាគេគេបាត់បងអតិជន50000ណាក់ក្នុងមួយឆ្នាំអញ្ចឹងគេអត់ឲ្យយើងលក់ទេដោយឡែកប្រទេសជាតិយើងឲ្យតែមានលុយកាត់អ៊ីវ៉ាន់បានដោយមិនពិចារណាថាបើអ្នកនោះយកអ៊ីវ៉ាន់ទៅកាប់ចោលលក់មិនដាច់អត់ទេ អញ្ចឹងនេះហើយដែលជន់ចិត្តយើងយកទៅខ្លួនឯងទៅជាធំសម្រាប់សម្រាប់សម្រាប់ចាក់ផលិតផលចូលពីប្រទេសគេមកដោយឈ្មោះទុតិយរដ្ឋມັນស្គាល់ឲ្យហៅថាតរយ្យៈភាពទីផ្សារតរយ្យៈភាពផលិតផលខមានគុណធម៌ការជឿចាក់មួយនេះបើបងប្អូនចេះសេតកាជន់គបងបងប្អូនមានមណិស្សការ ខ្ញុំគិតថាបងប្អូនស្គាល់តែផ្នែកដោយខ្ញុំកពុម្ពនិយាយអញ្ចឹងមិនមែនជារឿងឈឺចាប់ទេថ្ងៃក្រោយយកលុយទៅជាបារជំងឺតាមផលិតផលទាំងអស់គេមិនចង់ឲ្យយើងរអជាងគេទេខ្ញុំបង្ហើបប្រាប់ឲ្យពិចារណាផលិតផលគេនិងផលិតផលយើងគុណភាពខុសគ្នាតម្លៃខុសគ្នាហេតុអីគេចាក់ផលិតផលតម្លៃនឹងមកបានពិចារណាឲ្យលែងអញ្ចឹងទីមួយណាខ្ញុំប្រៀបធៀបលឺផលិតផលឲ្យយើងយល់ គេបារម្ភណាស់ក្នុងការបាត់បង់អតិថិជនទី2រឿងសំខាន់ផលិតផលអត់នៅ all version ទេមានន័យថានៅដដែលទេអា model ថ្មីនឹងចេញមកហើយ model ថ្មីនឹងចេញមកវាគឺជាខ្សែចង្វាក់នៃពាណិជ្ជកម្មការប្រជែងសេដ្ឋកិច្ចសេរីវាប្រកាសជេញ iPhone ក៏ចេញ Samsung ក៏ចេញស្អីក៏ចេញដែរចុះបើសិនជាផលិតផលរបស់ពួកអត់មានទេក៏សល់លុយហើយផលិតផលនឹងចេញ version ថ្មី បះយើងទៅជាសម្រាប់លក់ផលិតផលចាស់ម្ដាច់យើងត្រូវបំខំចិត្ត promotion 3 7កំប៉ុង35យកទៅលាបតើងាប់ចោលម្ដាយហើយអញ្ចឹងកន្លែងនេះបងប្អូនត្រូវពិចារណាតើបងប្អូនត្រូវចောင်းគោលការណ៍មួយពាណិជ្ជកម្មដៃគូរបៀបម៉េចដល់បីលក់ឲ្យដាច់អោះអញ្ចឹងយើងចូលតិចតិចមកសិនមកណាខ្ញុំបើកវងកញ្ចក់តិចណា ទី2ត្រូវមើច្បាស់ថាគាត់ហ្នឹងចុងឆ្នាំឬក៏ដើមឆ្នាំនៅពេលដែលគាត់ចេញផលិតផលថ្មីព្រោះចាស់ទឹកឥឡូវនឹងខែ10នឹងទិញប្រហែលឈុតបាទដល់ពេលហើយខែ12ដល់បាត់គេថា new version មកចប់បដោយអូនអើយអ្នកទាំងអស់គ្នាអើយបងប្អូនអើយដូចយកក្បတ်មកចាក់ធូងខ្លួនឯងអញ្ចឹងអញ្ចឹងហើយបានខ្ញុំនិយាយថាជន់បោកប្រាស់ណាវាអត់ដាក់នៅថ្ងៃពីរយើងទេអានោះនិយាយផ្អែមណា អូនិយាយផ្អែមផ្អែមណាស់វាដូចដាក់មេស្ករអញ្ចឹងហើយជឿទៅរឿងហ្នឹងខ្ញុំបើកវងកញ្ចក់ឲ្យបងប្អូនទាំងអស់នេះមើលគ្រូកណ្តោយគ្រូណាដែលនិយាយផ្អែមសោះស្ដាប់មកចូលផ្លុកផ្លុកផ្លុកណុកគ្រូនេះចោលមួយសៀតខ្ញុំដាក់ឈ្មោះចោលមួយសៀតព្រោះហេតុអីវានិយាយឲ្យសោះចូលផ្លុកផ្លុកផ្លុកគ្រូបងរៀនណាបើបងរៀនសោះត្រូវចិត្តសោះ មានន័យថាសោះនឹងរៀនអត់ចេះមានន័យថាសោះរៀនអត់ចេះអត់អត់អត់ចេះទេព្រោះញ៉ែឲ្យសោះយល់ណាសោះនឹងចូលទៅត្រូវចិត្តមកគាត់មេរៀនដែរសោះគួរតែចេះគឺជាមេរៀនឆ្ងល់គឺជាមេរៀនដែលប្រដាំម៉ាំងម៉ាំងម៉ាំងទៅហ្មងកែប្រែពីព្រោះសោះគាត់មកគាត់អត់អត់បានប៉ុណ្ណឹងបើយើងញ៉ែឲ្យគាត់ព្រោះស្លាប់ប៉ុណ្ណឹងប៉ុណ្ណឹងប៉ុណ្ណឹងយកទៅធ្វើស្អីព្រោះគាត់មកចង់បានប៉ុណ្ណាអញ្ចឹងយើងត្រូវញ៉ែកែប្រែគាត់ កសាងគាត់ដោះខាត់គាត់ជំរុញគាត់ចាប់កំហុសគាត់ដាក់លំហាត់ឲ្យគាត់គ mnieb លឺវិន័យគាត់សពបែបយ៉ាងណាតម្រុំបានបន្ទូកឲ្យនៅបានសញ្ញាបត្រនៅចេញទៅធ្វើការនឹងអត់ពាន់ដាក់សញ្ញាជោគជ័យទៀតអញ្ចឹងសម្រាប់អ្នកដែលស្ដាប់ខ្ញុំកំពុងតែរៀនសូត្រហ្នឹងគុំអីណាទៅស្ដាប់អីណាចូលចិត្តអាប្អ្អាយប្អ្អាយរឿងប្អ្អាយប្អ្អាយនេះស្ដង់គ្រូទាំងដៃគូចំនួនទាំងដៃគូស្នេហាក៏ដែរបាយ៉ាបន្តិច កាលនេះតានិយាយរឿងដៃគូស្នេហានេះចាំចូលប្រធានបដក្រោយបាទសង្ខាទ្របសង្ខាបំលប្រពន្ធទ្របប្រពន្ធបំលបដីទ្របបដីបំលចាំយើងចូលប្រធានបដក្រោយពួកនេះយើងនិយាយពីពាណិជ្ជកម្មអញ្ចឹងយើងត្រូវសិក្សាអំពីដៃគូខ្ញុំគ្លៃៗចាំចាំណាសិក្សាអំពីដៃគូយើងថាគូកាសច្បាប់យ៉ាងម៉េចបន្ទាប់មកយើងសិក្សាអំពីធីមរបស់យើងក្រុមក្រុមលូរបស់យើងក្រុមលូរបស់យើងយើងត្រូវមានគេហៅថាអូហ្វីសអា ஜென் Office ជាចំណុចខ្ញុំនិយាយថាគឺការយ៉ាល័យតំណាងទីផ្សារបរាជ្យតំណាងការងារបរាជ្យយើងត្រូវមានសរុបយើងត្រូវមានកន្លែងដាក់បង្ហាញផលិតផលយើងត្រូវមាន Office ប្រជុំយើងត្រូវមាន Office សម្រាប់ជួបភ្ញៀវវាត្រូវមានហើយបើយើងធ្វើកិច្ចការវាអាចមានណាមានន័យថាយើងលក់រាយអញ្ចឹងនៅពេលដែលយើងចង់ជួបតំណាងធំធំមកកាត់អីវ៉ាន់ឬលក់ធំធំវាអាចមានទេធម្មតាដូចខ្ញុំបានបញ្ជាក់មេរៀនមុនអញ្ចឹងបងប្អូនអាចទៅមើលមេរៀនមុនបានថាការតើតើ អតិភិបយ៉ាងម៉េចដែលយើងត្រូវៀបចំការចលាញ់អូហ្វិសបាទវាត្រូវមានណាមួយទៀតអឺខ្ញុំចង់បញ្ជាក់ថាក្រុមនឹងខ្ញុំសក់ចេះឲ្យបងប្អូនទាំងអស់គ្នាថ្ងៃនេះបើមិនទាន់មានតែសូមឲ្យមានកូដដើមមួយថាត្រូវទៅមានគឺមានមនុស្ស4នាក់ទី1អ្នកដឹកនាំថុនជាមនុស្សនៅគបក្រុមការងារបងប្អូនទី2អ្នកដឹកនាំបច្ចេកទេសមេឌៀក្នុងការធ្វើ Sport ទី3អ្នកដឹកនាំផែនការប្រជុំដើម្បីធ្វើសេដ្ឋកិច្ចជាសាសនយោបាយទៅមុខ ទី4ខ្លួនយើងនឹងហ្មងអ្នកកំពុងស្ដាប់ខ្ញុំនឹងត្រូវមានចំណ िक्त មួយចំណេះមួយចំលាញមួយក៏ហៅថាអព្យាក្រឹតវិនិច្ឆ័យបើស្ិនជាយើងអត់ចេះមានគណិតអព្យាក្រឹតវិនិច្ឆ័យកុំថាឡាយដឹកនាំចំនួនតាគ្រូសាសនឹងក៏កំពុងតែវិវាទនឹងគ្នាដែរអព្យាក្រឹតវិនិច្ឆ័យនឹងមានន័យថាពេលដែលយើងបានមតិពីយោបល់ពីក្រមកាងយកក្តីគ្រូសាសក្តីគឺយើងមានភិបច្បាស់លាស់សម្រាប់ចិត្តមួយណាគឺមួយនឹងគេថាយុទ្ធធរទទួលយកបានអញ្ចឹងអ្នកដឹកនាំនឹង បាទអ្នករោស៊ីហ្នឹងត្រូវមានចក្ខុវិស័យមួយថាចំនួនរបស់ខ្លួនត្រូវទៅមុខអញ្ចឹងបើទៅមុខត្រូវតែរៀបក្រំធនធាននេះមួយទៀតលុយលើទីផ្សារបាទលុយលើទីផ្សារកាលនេះជាសំណួរឲ្យចម្លើយវែងណាឲ្យបោះចេះតែត្រឡប់ដើរសួរគេខ្ញុំបើកវងកញ្ចក់បងប្អូនបន្តិចអ្នកដែលមើល YouTube ហ្នឹងមិនមែនលើកទី1ទេដែលស្ដាប់គ្រូជោគជ័យជាងៃហើយគ្រូជោគជ័យអត់មានសញ្ញាបត្រពីក្រសួងទេណា អមមានសេចក្តីប្រកាសពីក្រសួងឯងមានដល់គ្រូគណិតគ្រូរូបគ្រូគីមីគ្រូជីវៈបាទគ្រូគ្រូសកលដែលមានឯកទេសនីមួយណីគាត់មានសញ្ញាបត្រគាត់មានសេចក្តីប្រកាសជូនតែគ្រូជោគជ័យមាននេះហើយបើខ្ញុំនិយាយទៅគ្រូជោគជ័យខឹងខ្ញុំជួយយកសេចក្តីប្រកាសហងថាក្រសួងណាស់អាដាមបណ្ឌិតហងជុនដារុនគាត់បានប្រកាសឲ្យថាលោកមានសេចក្តីប្រកាសថាគ្រូជោគជ័យខ្ញុំចង់ឃើញប័ណ្ណនោះដែរហើយឬหาសេចក្តីប្រកាសទទួលស្គាល់តែអត់មានអញ្ចឹងខ្ញុំនិយាយនេះគឺកតាសັດចានមាត់វាអ ដ Bu ូចដេញយោសពចាងើបឡើង design graphic មួយហើយហិតផល5យ៉ាងលក់ជោគជ័យបងប្អូនសប្បាយចិត្តណាស់ចូលមើលនេះត្រូវត្រូវហ្មងធ្វើយូរទៅយូរទៅជិះបាក់ដំណល់គេទៅជិះបាក់ដំណល់ទៅព្រោះអាហ្នឹងមេរៀនដេញយោសពហ្នឹងរៀនតាំងពីឆ្នាំទី1ដល់ឆ្នាំទី4ពីទី1ឆ្នាំមនុស្សឌិតដល់ដល់ដល់ចប់បណ្ឌិតទៀត3ឆ្នាំទៀតអត់មានមេរៀនជោគជ័យផងអត់មានទេ មានតែមេរៀនឲ្យយល់ឲ្យដឹងពីរបៀបរស់ពីប៉ុន្តែការចេញទៅគឺការបញ្ចេញដូចគ្នាការប្រើទេវសារដូចគ្នាគឺអត់ទេហើយបោកណាគេបោកប្រជុំនេះណាតាំងស្ថិតទេតាំងគុកក្រងទៅរ៉ាញ់វត្ថុបាទតាំងទីភាសាវិជ្ជាសាស្ត្រនយោបាយអូសពណាស់អត់តាន់ហ៊ានជោគជ័យតែអ្នកនោះគឺដេកយោសពហ្មងបាទដេកយោសពអញ្ចឹងនៅពេលដែលយើងទទួលសួរគេកន្លែងនេះគឺបរាជ័យហើយសំណួរនេះគឺពិបាកឆ្លោចហើយពិបាកឆ្លោចខ្លាំងប៉ុន្តែ ខ្ញុំចង់ឲ្យបងប្អូនធ្វើផែនការច្បាស់លាស់ហើយប្រើកតាសង្ខឹមច្រើនជាងកុំប្រើកតាអនាមដ្ឋានឹងដាក់ទៅជោគជ័យនៅ project មានទាំងអស់9ចំណុចខ្ញុំសੌតឲ្យស្ដាប់ណាទី1បញ្ហាចាក់គោវិស័យគ្រប់គ្រងជំនឿអញ្ចឹងពេលដែលយើងចាប់ដើមធ្វើ project យើងធ្វើផែនការយើងស្ិនផែនការនៃបញ្ហាចំណោទនៃបញ្ហានៃការលក់អញ្ចឹងធ្វើឲ្យហ្នឹងមកអត់ចេះអាចខាត់សុខ្ញុំបានណាខ្ញុំខ្ញុំបរិញ្ញាបត្រនេះបានចាក់គោវិស័យ អញ្ចឹងមានន័យថាកន្លែងនេះនឹងនិយាយទៅពេលដែលយើងចាប់បានប៉ុរស៊ីយើងត្រូវមានក្តីសិខឹមមួយថាឥឡូវខ្ញុំមកស៊ីមួយអាចតិចខ្ញុំមកស៊ី4 5អ្នកអញ្ចឹងត្រូវប៊ីលក្រមកសាងក្រមរបស់យើងអាចមានចំណាយឯកទេសដើម្បីធានាឲ្យបានតាមត្រង់រដ្ឋពិភាក្សាលោករបស់យើងទៅណាតនេះមួយទៀតការគົບក្រមគົບក្រមនេះដែរខ្ញុំនិយាយពីដើមឡាយក្នុងមេរៀនជាច្រើនអញ្ចឹងបងប្អូនអាចចូលទៅមើលអា3មេរៀនមុនគឺប្រព័ន្ធគົບក្រមឬក៏ហាននីតិវិធីក្នុងការបង្កើតចំនួនទាំងបីអញ្ចឹងយើងអាចមើល ជឿជឿលឿអាគុំអង្អាប់មុនអាគុំម៉ាស់ផ្លែអង្កត់ជឿថាអត់អីហែបន្តគំដល់ដល់ឋានៈពេលដែលយើងជួបគ្រូបាអីដោះស្បែកជើងតាំងពីចង្ងាយបាទវាផងហើយតន្ទប់សែនអីណោអូយយើពីស្វាត់ជ័យធុបចង់អុចទៅមហាយសួតហែបាទជំនឿដល់ពេលដែលជួបបណ្ឌិតសាស្ត្រាចារ្យជួបនឹងគ្រូលោកគ្រូតាជម្រាបសួរអត់ជម្រាបសួរដល់ចង់បុកហែបើតាជួបគ្រូងក់ក្បាលទៅលោកគ្រូគំដល់ឋានៈនេះណា គំដរថ្នាក់នេះត្រូវបែងចែកឲ្យដាច់ណាកន្លែងនេះជំនឿអាគមសាមយោប៉ុន្តែបងប្អូនទាំងអស់គ្នាត្រូវមានទីប្រកាសដែលគាត់មានសមត្ថភាពខ្ពស់ដែលអាចសិក្សាអំពីថ្ងៃស្អែកមានរិលកើតឡើងខានស្អែកមានរិលកើតឡើងហើយការសិក្សារបស់គាត់គឺកតាសັດជានិមັດមកអញ្ចឹងមានន័យថាកន្លែងនេះខ្ញុំលើកជាគោលមួយជាការគុកជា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 ការសនោមពរមួយគំនៅតែឯងណាខ្ញុំឲ្យឧបមុន គំនៅតែឯងគំសម្ raints ចិត្តឲ្យជ្រាវឆាយគំនៅតែឯងមានន័យថាគំធ្វើអីតែឯងតែឯងធ្វើសម្ raints ចិត្តឆ្លងឲ្យមានទីប្រសាឆ្លងយុបល់ល្គូៗយើងច្ររណាពរៀនយើងឲចេះអានអក្សរចេះអានអក្សរទៅរើសីដល់ពេលចេះរើសីអត់ទៅសួរគ្រូឯទៅសួរគ្រូធប់ខុសហើយឬក៏ទៅសួរពួកអ្នកអត់មែនជាគ្រូបង្រៀនយើងខុសហើយកន្លែងនេះខុសឆ្លាស់អញ្ចឹងកន្លែងនេះគឺចំណឿមួយព្រោះគ្រូជាការក៏ឲ្យមកគឺសក្តិប្រយ័ត្នច្រើនអញ្ចឹងកន្លែងនេះគឺយើងប្រើពេល ចឹងពេលដែលយើងដាក់គម្រោងទៅយើងត្រូវមានពេលពេលណារោប្រណេះហើយបញ្ចប់វិញនៅប៉ុណ្ណេះបាទដាក់ពេលពេលវលៀពេលវលៀចាប់ដើមនៅពេលវលៀចប់ជាមួយគម្រោងយើងយើងអាចចេះតែបន្តក្តីសង្ឃឹមដោយដ៏អាចមានអង្គបញ្ចប់ឯងពីប្រព័ន្ធហានការវាត្រូវតែមានចាប់ដើមនិងបញ្ចប់ហើយនឹងការកសាងឲ្យໄວថ្មីបើសិនជាថាអូបលាយពេលវលៀរហូតអញ្ចឹងវានឹងបំផ្លាញនូវសក្តីសុខនៃថ្មីដែលចូលមកឧទាហរណ៍យើងមានប្តីប្រពន្ធអញ្ចឹងយើងមានប្តីប្រពន្ធប្រពន្ធសុំលុយប្តីប្រពន្ធត្រូវការយកលុយទៅដើម្បីទៅរស់ស៊ីដើម្បី មុខល្បបថ្មីជួយប៉ិអញ្ចឹងក៏យើងមានត្រូវទៅនិយាយមើលប៉ិថាបងអូនរស់ស៊ី6ខែលក់ផលិតផលចេះចេះចេះបើសិនជា6ខែអូនលក់ដាច់អូនបញ្ចាំព្រោះបន្តតែមុខទៀតប៉ះព័លកូនមិនស្អប់បានរៀនសោតវលសែកលោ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 ឡាយពេលយប់ហ៎បាទទី2យកទៅវិញមើលថាយប៉ិវិញឲ្យគិតរហននីតិវិធីថ្មីដែលអាចដៅពេលខ្លះយើងត្រូវមានការចាត់ដានបញ្ចប់ហើយកុំព្រើពៀកថាឆានតេ បាដួលងើបដួលងើបដួលមានច្បាប់ធនីគេញយអាចដួលងើបដួលងើបមកវាន់កមកអត់ទេអត់សុខបាញ់មកអត់មានអង្គហេតុនៃការដួលងើបទេត្រូវមានពិចារណាហើយដួលហើយដើរដើរហើយមករបររបររីផ្លូវដើរតើគូដើរទីផុតឬបញ្ចប់សេចក្តីសុខវាអត់មានមកព្រើអង្គហេតុឆាំងធាក់ដល់អត់មាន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 ការវិនិច្ឆ័យនៃចំណេះទេនឹងចម្រៀងទេណាហើយជាកំណត់មួយទៀតយើងត្រូវមានកិច្ចជប់ថាវិការមួយដែលអាចធ្វើបានហើយនឹងសិក្សាអំពីលុយចំណេញឃើញឯង ចំនួន1ខ្ញុំនិយាយពពាកក្រៀមបន្តិចបងប្អូនដល់គ្នាគេសកសាអស់អាចអស់នោមហើយញ្ញខ្ញុំនិយាយពាកក្រៀមក៏អាខឹងអស់អាចអស់នោមហើយបានគេនិយាយអំពីប្រើលុយអែងអាំងអីវឹកឡើងនិយាយរឿងលុយលៀនលៀនលានដាក់តុនចេះអត់ទេបើយើងទៅនិយាយជាមួយគេតែចេះដឹងគេសើចថាឲ្យល្ងងយីចេះងល់ស៊ីវឹកនិយាយលុយបើយើងនិយាយជាមួយសុកខៅតែថាតស៊ូមកតែថាជុំជិនភ្លឺ ហើយគេថាយើងភឺអញ្ចឹងបើសិនជាជ្រុលរោស៊ីរោស៊ីឲ្យមានចំនួនយ៉ាងណេះបើជ្រុលនយោជន៍នយោជន៍គេគ្រប់ហើយបើសិនទីយើងហ៊ានដាក់លុយមកណាខ្ញុំសួរថាបើសិនជាបងប្អូនដាក់លុយខ្លៃនេះមានសក្តីអនុម័តខ្លៃណាសັດចាស់អនុម័តមួយណាដែលថាលុយនឹងវាប្រើត្រូវវាប្រើអត់ត្រូវព្រោះអត់ទាន់ឃើញការចំណាយគ្រប់ប្រមុនដើមហ្មងដល់ពេលយើងដាក់អស់អាចអស់នោមទៅយើងនឹកថាអូការពិតលុយប៉ុណ្ណេះបើសិនយើងប៉ុណ្ណេះយើងថា100,000ដកដល់ខ្លៃនេះគឺថា5ប៉ុនទេណា ចឹងយើងចាញ់បោកគេអស់95000ដុល្លារពិចារណាកន្លែងទៀតចំណុចមួយដែរខ្ញុំឲ្យបងប្អូនពិចារណាខ្លាំងបំផុតគឺកន្លែង Facebook បោកកន្លែងនេះចុងក្រោយបាទ Facebook បោកតើគេបោកនៅកន្លែងណាអ្នកលួចភេកពេលដែលយើងយកទៅឡាយយើងឡាយអត់ដាល់តើយើងមានដឹងថាភេករបស់យើងនឹងគឺជាភេកបោកប្រាស់ទេ នៅពេលតែគេលូកមកហើយយើងព្រឺ account អត់ដាល់យើងចាប់បានទៅទិញភេករបស់គេបាទយើងចាប់បានទៅទិញភេករបស់គេពួក account អត់ដាល់នែសាគោការអញ្ចែអត់ដាល់យើងយកទៅទិញភេកគេដល់ពេលហើយអ្នកលូកភេកបោកបោកមិនឥឡូវបងប្អូនទាំងអស់គ្នាដែលមើលហ្នឹងខ្ញុំនិយាយ lain នេះឲ្យចង់ក្រោយក៏ខ្ញុំចង់និយាយហ្នឹងតាំងពីខ្ញុំចង់ឲ្យស្ដាប់អង្គហេតុឲ្យសុខໃຈចិត្តសិនខ្ញុំឲ្យដល់ខ្ញុំនិយាយ lain នេះឃើញថា Facebook បោកហើយខ្លួនឯងកំពុងតែប្រชมប្រើហ្នឹង លែងស្ដាប់ដល់ក្រោយនេះបណ្ដោយខ្លាច់ភ័យណាអញ្ចឹងខ្ញុំនិយាយកន្លែងនេះចង់ក្រោយឲ្យស្ដាប់បងប្អូនដែលឃើញគេផុស Facebook មានវីដេអូបិជាងដូចខ្ញុំផុសមុនហ្នឹងឃើញអីអញ្ចឹងមានរូបថតមួយស្លឹកភ័យហ្នឹងបងប្អូនចូលតែមើលទៅផុសតែអញ្ចឹងវាឈ្មោះថា Power Editor ផុស Facebook Power Editor ផុសហ្នឹងលេចខ្ពស់លេចខ្ពស់ខ្លាំងមែនតាញ់ហើយមើលឃើញច្បាស់ច្បាស់ពួកនេះច្រើនដាក់រឿងក្ប្លែងរឿងណាដែល troll រឿងណាដែល តែគេ shock ចាប់អារម្មណ៍ពេកខ្លះរឿងអាភៀសទៀតរឿង sexy ទៀតដើម្បីបាន like បាន share ច្រើនចឹង page របស់គាត់ឡើង like ឡើង like ចឹងទៅឡើង like ឥឡូវទីផ្សាររបស់គេ 1k 10ដុល្លារ 10k 100ដុល្លារ 100k 1000ដុល្លារទីផ្សាររបស់គេនេះណាហើយបើស្គាល់គ្នាគឺមានយោលយល់ទៀតប៉ុន្តែ Photoshop Editor នេះបងប្អូនផុសបានតែហ្នឹងទេផុសរូបមកស្លាក គ្មានអាມືផងដោយសារវាធ្លាប់ផុសអញ្ចឹងហើយវាខូច tool បាត់ទៅហើយបាទហើយវាប្រឈមមុខនឹង page unpublic គឺ page ផុស video ធម៌មណាទៅមើលឡើងឃើញហើយអញ្ចឹងដល់ពេល page ផុសមើលអត់ឃើញយើងទៀមទាដាក់លុយអញ្ចឹងអានេះលក់ហ្នឹងវាកាន់លុយឲ្យយើងវាចាំបដិការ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 ងៃ deploy ឲ្យយើងនីតិវិធីរបស់យើងបောက်គ្រប់ប្រភេទខ្ញុំប្រាប់ រហូតដល់វាលួចយកភេយយើងបាត់ជិះព្រោះភេយនេះវាមិនមែនលួចទេវាបាត់ដោយឯងហ្មងបាត់ដោយឯងដល់ពេលដែលយើងព្រើទៅបាត់តែឯងក៏សាវាជាប់មកនេះភេយនេះគឺវាត្រូវផោនចឹងរហូតដល់ពេលយើងយកមកផោនអញ្ចឹងឡាយលក់មិនមានផោនចឹងណាស់ផោនចឹងពិបាកណាគឺទៅចូលតាមកុំព្យូទ័រវាចូលទៅតាម traffic វាចូលទៅតាមអូម៉ាកណូនៅ link website YouTube ទៀតហើយយើងណាណាទៅចេះត្រឹងទីងភេយគេគឺបិទឈមនឹងការចាញ់បောက်គេ មានច្រើនណាសោះបងខ្ញុំតើចាញ់បោកភ័យគេអស់1500ឡាទេហើយសួរតើហេតុអីគេបោកចោតអាអ្នកលក់ហ្នឹងវាលួចមិនដឹងទៅហៅរឿងវាបိတ်អស់មានផាតាខ្ញុំក៏កែប្រែគាត់មិនមែនអាមួយលក់ភ័យអ َن អីចង់បានទេណាគេក៏ចង់ហៅស៊ីអយដែរប៉ុន្តែភ័យហ្នឹងគឺភ័យអ َن ផ াব លិកវាបាត់ដោយអូតូមមកវាអ َن អីយកតពកចេះឲ្យអាអ្នកផុសដើមណាវាហៅស៊ីអាហ្នឹងពេលដែលវាផុសវាដាក់ទូលធ្វើទៅអញ្ចឹងកន្លែងនេះឃើញទេ ការរស់ស៊ីអត់ស្រួលទេអត់ស្រួលទេយើងគិតតែឃើញហ៎អញ្ចឹងនៅពីបកគលណាតែម្នាក់ដែលយើងឃើញថាការរស់ស៊ីស្រួលមានន័យថាបងប្អូនកំពុងតែជួបជន់បោកប្រាស់ហ៎សូមអរគុណវីដេអូមួយនេះគឺខ្ញុំធ្វើឡើងដើម្បីបងប្អូនទាំងអស់នេះស្វែងយល់អំពីគលុកលៀតលក្ខណៈគ្រប់បែបយ៉ាងអំពីដំណើរការអាជីវកម្មចាប់ផ្ដើមរហូតដល់បន្តហើយនៅវិវត្តនាការទៅមុខសូមឲ្យវីដេអូមួយនេះជាប្រយោជន៍ជំនុំចិត្តគ្រប់ចំនួនខ្ញុំអត់មានបានអីពីការបង្រៀនទេបន្តែអអ្វីដែលខ្ញុំសុំប្រាថ្នាគឺ តែក៏សល់ផបប៉ុណ្ណោះសង្ឃឹមថាបងប្អូនទាំងអស់គ្នានៅពេលដែលមើលហើយទទួលក டை ស្រឡាញ់ផងបាទហើយជួយចាច់ Subscribe ផងដើម្បីជាកម្លាំងចិត្តធ្វើវីដេអូថ្មីថ្មីទៅបាទសូមអរគុណសូមជម្រាបលា